ខ្ញុំជួបបញ្ហាបន្តិចក្រុមភាគីម្ខាងទៀតបានដាក់អន្ទាក់ខ្ញុំហើយពេលនេះខ្ញុំខាត5000ម៉ឺន ប្រាប់ឲ្យមើលគាត់បានពីមុនគាត់ប្រាប់ថាបញ្ហាទៅរកគាត់ហើយចុះយើងអាស្រ័យថាទៅឯងឯងទៅរកគាត់ទៅណាយើងទៅទៅមុនឯងថាទៅយកប្រាក់ទៅ អរគុណលោកពូ អាយ៉ាផ្ទះកំពុកនេះធំមិនស្មាននឹងមកផ្ទះខ្ញុំផងគ្មានអាណាជួយលោកឲ្យនៅទេ សួស្តីទស្សនិកជនជាទីមេត្រីពេលនេះពួកយើងមកដល់ផ្ទះលោកស្រីឈិញហើយការឆែកឆេរចាប់ដើម អេត្រង់នេះគេរបស់នេះហើយថៃសួយពាន់ឆ្នាំខ្ញុំមិនថារបស់នេះពិតឬអត់ទេតែនេះជារបស់ប្រពន្ធខ្ញុំសម្រាប់ទៅវិញទេរបស់នេះបើសិនជាពិតនោះក៏ឈប់ផ្ទះរបស់លោកខ្ញុំនឹងខំទាំងអស់ដាក់ទៅវិញទេហាអ្នកចាំជ្រូកលោកខំមែនទេកន្លែងអន់បែបនេះជាខ្ញុំមកខ្ញុំមិនមកដែរថៃសួយពាន់ឆ្នាំនេះខ្លាយខ្លាយទេបើប្រពន្ធលោកលក់ថៃសួយខ្លាយខ្លាយវិញមានផោះតាធ្វើបាបមនុស្សនោះលោកចាប់ធ្វើអីលោកចាប់ធ្វើអីសុទ្ធតែរបស់ធ្វើបាបមនុស្សទុកវាធ្វើស្អីតែមែនហើយប្រទេសកខ្ញុំមិនតែនេះចាប់ដល់ប៉ុណ្ណឹងបរិហាយមែនទេការឆាច់ឈាមមិនមែនដើម្បីបំផ្លាញទេឆាប់របស់ទាំងអស់ទុកវិញខ្ញុំជឿណាលោកពិតជាមិនដឹងរឿងប្រពន្ធរបស់លោកលោកវត្ថុបែបខ្លាយខ្លាយទេតាមពិតមែនទេឬខ្លះខ្ញុំតោះឆាប់ទៅថៃសួយពាន់ឆ្នាំនេះមិនអាចឲ្យគេទៅដល់បានមុនឡើយឆាប់ទៅអ្នកចិញ្ចឹមជើងម្នាក់ហ៊ានមកជេរយើងផងហីចាំបានវិញមែនទេបាទហើយលោកជង្គង់សុំវាយយើងភ្លាមទៅជិះអ្នកប្រជាមិនចាត់តក្រុមហ៊ុនហិរញ្ញវត្ថុទី1អាចចាត់សិនទៅលោកជង្គង់ហ៎ល្អណាស់ធ្វើបាបគេខ្លះពេកហើយនេះហើយហ៊ានបាយយើងផង អ្នកទាំងពីរឈប់ទៅ អ្នកចាំជ្រូកហើយហ៊ានបាយយើងពេលរបស់យើងស្អាតទាំងមាត់ឯងម្នាក់ម្នាក់ក៏អាចអាចស្លាប់បានដែរ ពេលនេះក្នុងអ៊ីនធឺណិតមានប្រជាជនច្រើនកំពុងជេរលោកការគ្រប់គ្រងលោកធ្លាក់ចុះហើយលោកណា តែតែពួកគ្នាភ្នែកពួកឯងសំមុខឲ្យតែធ្វើជាកសិករជាន់ទៀតយើងឲ្យពួកឯងបានឃើញថាពួកឯងទាំងអស់គ្នាសំតែនៅក្រោមបាត់ជើងរបស់យើងទេអាយ៉ាលោកចាឡាឈប់បាយទៅឈប់បាយទៅមុខចេញឈាមហើយណាវិញអាចទាំងហើយយើងពឹងលើមុខស៊ីបាយទេនេះ លោកចៅលោកវាអ្នកផ្សេងបំផ្លាញទ្រព្យសម្បត្តិតាមចិត្តត្រូវសងលុយ សងលុយហ៎ចាំបានលុយមែនទេមួយម៉ឺននេះសងសម្រាប់ឆ្នាំខ្លាយៗរបស់ឯងទាំងអស់ដែលសល់ទៀតផងដែលគេសម្រាប់យើងទៀតអី លោកចៅកុំធ្វើប្រេះប្រេះ ម្នាក់ឆេឆាយម្នាក់គ្មានសមត្ថភាពកម្មវិធីលើកនេះខ្ញុំទៅជាអ្នកឆ្នាំវគ្គចាំចាំលុយឆ្នាំខ្លាយៗបែបនេះយើងបានសល់ហើយនៅក្នុងកាតនេះគឺមាន100000ទឹកថាថ្លៃអាចចាំបន្ទប់ ICU ចុះ អេកុំអី ឈប់ភ្លាមខ្ញុំបាទថងទ័រសូមជួបលោកឈិងខ្ញុំបាទថងទ័រសូមជួបលោកឈិង តែទេវតាទី1នៅតាសៀលោកខាងតើ លោកឈិងលោកលោកមិនអីទេតែទេវតាថងទ័រនាងថាមែនគឺមែនហើយមែនទេជាគាត់មែននៅក្នុងទូរទស្សន៍ខ្ញុំធ្លាប់ឃើញគាត់ លោកខាងតើជាអ្នកឃើញក្បាលមិនឃើញកតុយស្មានមកដល់ថាថ្ងៃនេះអាចបានជួបលោកបែបផ្ទាល់សោះជាកិត្តិយសធំធេងណាស់ អាយ៉ាបតិបដាខាងតាមានស្អីណែនាំដែរទេលបានេះគឺជាថៃសួយពិតមែននេះតើយើងត្រូវពិនិត្យមើលសិនដែរ តែទេវតាខាងថ្ងៃនេះលោកដើម្បីថៃសួយ ហ៎របស់នេះខ្លាចខ្លាចទេប្រើដើម្បីខកគេឯងមិនខុសទេគឺរបស់ខ្លាចខ្លាចមានតម្លៃទេពួកឯងចេះស្អីគ្មានចំនួនក្រោយមិនដឹងអីបើនេះគឺជារបស់ពិតដឹងថាវាមានតម្លៃប៉ុណ្ណាទេយ៉ាងមិនអាចចេះរបស់ពិតបានទេបែបទេវតាលោកមើលផ្ទះបាក់បាយទាំងអស់នេះទៅហើយម្យ៉ាងទៀតនេះគឺជាផ្ទះអ្នកចិញ្ចឹមជ្រូកនៅតាមខ្សែតែប៉ុណ្ណោះទេជាញាតិរបស់នេះគឺខ្ញុំសង10000វាចាស់ពេកហើយមិនបំបត្តិរបស់ឯងទៅគួសមជាញាតិចាយថានិយាយទៅរបស់នេះគឺខ្លាចខ្លាចទេយើងសម្ដាប់ទៀនឯងយើងលេងជឿពិតជាលេងជឿ500ឆ្នាំពិតមែនអពិតជាលេងជឿ500ឆ្នាំពិតមែន តែទេវតាខាងលោកប្រកាសទេណែស៊ីបាយទេណែស៊ីបាយណែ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  មិនខុសទេខ្ញុំភ្លក់តែមួយម៉ាត់តូចពេលនេះពេញតែទាំងខ្លួនពោពេញតែដល់កម្លាំងពេលមុនខ្ញុំក៏ធ្លាប់ភ្លក់លេងជឿ200ឆ្នាំដែរខុសឆ្ងាយពីមួយនេះខ្លាំងណាស់ប៉ាប៉ានិយាយបែបហ្នឹងថៃសួយនេះពិតជារបស់ពិតមែន90%សុទ្ធតែជារបស់ពិតនៅសល់នៅសល់យកទៅពិសោធន៍បន្តិចសិនលោកឈិញថ្នាំស្មៅនៅលើដីនេះតើអាចលក់បានទេខ្ញុំព្រមឲ្យ500ម៉ឺន500ម៉ឺនណាមិនអាចទេលោកយកខុសស្អីទេដឹងចោលឈើមែនទេថ្នាំទាំងអស់នេះគឺសុទ្ធតែជារបស់ពិតឲ្យមុននេះឲ្យ10000សំបីតែរឹសយិនសិនមួយនេះក៏ទិញមិនបានផងតើលោក20អ្នកណាហ្នឹងយិនសិន10000នេះ10000តម្លៃ100ម៉ឺនឡើងចាឆើឲ្យស្ដាប់នេះហើយនៅឲ្យបផ្លែរបស់ទាំងអស់នេះតើគិតសមយ៉ាងម៉េចទេនិយាយតែប្រាស់កុំយល់ថាមានលុយអាចចូលធ្វើបាបនោះប្រពន្ធរបស់យើងគឺជាមនុស្សក្នុងក្រុមហ៊ុនហិរញ្ញវត្ថុទី1 អ្នកគ្រូអ្នកគ្រូនៅផ្ទះទេរបស់ខ្ញុំយកទៅសិនហើយ អូនសម្លាញ់មិនបាច់អូនមកទេនេះ លោកប្តីមនុស្សច្រើនណាស់ធ្វើអីហ្នឹងខ្ញុំមករកគ្រូរបស់អគ្គនាយក តើគ្រូស្អី គ្រូខ្ញុំឲ្យខ្ញុំមករកគ្រូរបស់អគ្គនាយកយកលុយអ្នកគ្រូប្រាប់ថាបើគាត់មិននៅទេឲ្យខ្ញុំយកទៅសិន យកលុយហ៎នេះចាប់ថានៅក្នុងនេះគឺសុទ្ធតែជាលុយតើប៉ុន្មានទេអូនសម្លាញ់តើអូនយកខុសស្អីទេហ្នឹងការុងនេះគួរតែដាក់នៅគៀនចោលទេហ្នឹង លោកឈិងរឿងមួយប្រពន្ធលោកមិនមែនមនុស្សធម្មតាម្នាក់ទេនេះមិនត្រឹមមានសមត្ថភាពថែមទាំងមានលុយច្រើនទៀត ខ្ញុំក៏មិនដឹងដែរអូនសម្លាញ់គ្រូរបស់អគ្គនាយកក្រុមហ៊ុនហិរញ្ញវត្ថុទី1ឬមួយជាអ្នកចិញ្ចឹមជ្រូកពិតមែនទេ ហើយបងនិយាយប្តីផ្ដាស់ស្អីអគ្គនាយកមានឋានៈថ្លៃថ្នូរគ្រូគាត់មិននឹងអាចជាអ្នកចិញ្ចឹមជ្រូកទេម្យ៉ាងទៀតបងមើលអាក្រក់បែបនេះថាមន្ត្រីជាសាច់ញាតិក្រីក្រម្នាក់ណារបស់គាត់ជួយដោះដូរបំបោះអសមឲ្យក៏មិនដឹង ត្រូវហើយប្រកាសជាបែបហ្នឹង ខ្ញុំមិនមានការទៀតខ្ញុំទៅសិនហើយ លោកឈិញលេខជឿនឹងយិនសិនរបស់លោកសបកក្រៅគឺមើលទៅស្រីខូចអស់ហើយកន្លែងខ្ញុំគឺមានឧបករណ៍អាចរក្សាទុកបានល្អបើលោកមិនប្រកាន់ទេខ្ញុំយកទៅសិនតែមិនខ្ញុំហើយចាំយកមកឲ្យលោកវិញបានទេថាតែគឺជាបែបទេណាមិនធ្វើរឿងអាក្រក់ទេបើខ្ញុំទិញឡានឃើញរបស់ទាំងអស់នេះខូចច្បាស់ជាសួរដេញដល់មិនខានអរគុណលោកថាលោកឈិញថាជួយបើជារបស់ពិតគឺជារបស់ដែលមានតម្លៃបំផុតខ្ញុំព្រមឲ្យ500ម៉ឺនទិញមួយបន្ទះតើយ៉ាងម៉េចដែរលោកថាលោកឈួតឲ្យមែនទេតែមួយបន្ទះនោះតម្លៃ500ម៉ឺនទេលោកថាលោកឈួតឲ្យមែនទេមួយបន្ទះនោះតម្លៃ500ម៉ឺនទេឲ្យបាច់មាត់ទេឲ្យលោកឡោពេកហើយសំទោសនេះជារបស់ប្រពន្ធខ្ញុំខ្ញុំសម្រេចចិត្តមិនបានទេបើលោកថាពិតជាចង់បានពិតមែនអាចរងចាំប្រពន្ធខ្ញុំត្រឡប់មកវិញបានក៏ល្អដែរខ្លាចតែលោកម្ចាស់ចាស់គ្រួសាររបស់ខ្ញុំគាត់ចាំមិនបានយូរទេចេះចុះខ្ញុំយកទៅបន្តិចសិនយកទៅធ្វើការបញ្ជាក់ពិតថាថៃស៊ឺពាន់ឆ្នាំមិនឬក៏អត់បានទេบอกเอาชับแล้วលោកឈិញជួបគ្នាលើកក្រោយ លោកឈិងប្រពន្ធលោកពិតជាទេវតាអាចកំបាំង ទេ ណាស់ អាក្បាលស្អីទេនាងមិនបានលេងប្រពន្ធខ្ញុំនិយាយទេប្រពន្ធរបស់គេការពិតមិនអាចជាគ្រូរបស់ទាំងយកក្រុមហ៊ុនហិរញ្ញវត្ថុទី1ទេខុសទេប្រទេសក៏កាលពីមុនឆិតទីឡានលើលើលើចូលក្នុងបន្ទប់នេះក្នុងនោះប្រកាសជាខ្ញុំគិតថាប្រហែលជាមានបញ្ហាអ្វីកើតឡើងហើយមិនណាទេខ្ញុំជាប្រពន្ធខ្ញុំនាងគឺជាប្រជារាស្ត្រដែលគោរពច្បាប់ណាស់ទោះជាមានរឿងអ្វីឡើងបានខ្ញុំក៏មិនជាមនុស្សកុហក ទស្សនិកជនទាំងអស់គ្នាកម្មវិធីពួកយើងដំណើរការដល់ដំណាក់កាលនេះយូរទៅកាន់តែអស្ចារ្យបន្តមកទៀតពួកយើងនឹងបន្តឆាយទៀត បន្ទប់នេះមើលទៅក៏មិនដូចអាចលាក់របស់អ្វីបានដែរខ្ញុំចាំបានថាកាលនោះដូចជាការសិភៅមួយក្បាលប្រកាសជានៅក្នុងណាមួយហើយឆាប់ទៅដល់ទៅទៅឃើញហើយតាមនេះជាស្អីទៅជាវិញ្ញាបនបត្រកិត្តិយស វិញ្ញាបនបត្រកិត្តិយសលំដាប់ប្រទេស មិនអាចទេតាមតែជាអ្នកចាំជួបម្នាក់មិនអាចមានរបស់នេះទេអលឿនបាក់កម្រាលពុកទៅឆិនចេញឡើងតាមនេះមានសមាជិកជាអ្វីទៅ ទស្សនិកជនទាំងអស់គ្នាក្នុងផ្ទះអ្នកស្រីឈិងពួកយើងរកឃើញវិញ្ញាបនបត្រកិត្តិយសលំដាប់ប្រទេសលាក់នៅក្រោមពូតើមានអាចកំបាំងអ្វីប្រហែលដល់ពេលពួកយើងបកស្រាយអាចកំបាំងពិតប្រាកដហើយលោកឈិងលោកត្រៀមប្រឈមមុខនឹងការបកស្រាយអាចកំបាំងទាំងនេះហើយនៅ លាក់នៅក្រោមពុកប្រកាសជារបស់ដែលមិនអាចតាមគេបានទេអ្នកចាំជ្រូកមើលច្បាស់ទៅប្រពន្ធអាចផាត់ក្បាត់ឯងតាមមានលាក់រូបថតអ្នកផ្សេងដែរឬក៏ទេ តែមិនសាច់របស់អ្វីទៅតែមិនសាច់របស់ស្អីទៅអ្នករូបជារបស់ជាតិ អ្នកគីមីវិទ្យារបស់ជាតិ សិទ្ធិពិសេសរង្វាន់មេដាយនេះកិត្តិយសជាតិលំដាប់1 2 3 លោកឈិងឬមួយប្រពន្ធលោកជាបុគ្គលអាចកំបាំងរបស់ជាតិ មិនអាចទេមិនអាចទេខាត់ លោកណានលោកច្រឡំបាត់នឹងធ្វើអីទៅ ពួកខ្ញុំនៅជាមួយគ្នា5ឆ្នាំខ្ញុំមិនអាចលឺរឿងនេះទេ លោកថាម៉េចពីមុនលោកនិងលោកស្រីឈិងធ្លាប់នៅជាមួយគ្នាហ៎ មិនមែនទេដឹង ទស្សនិកជនទាំងអស់នៅក្នុងផ្ទះអ្នកស្រីឈិងពួកយើងរកឃើញវិញ្ញាបនបត្រកិត្តិយសលំដាប់ប្រទេស ភ្ញៀវកិត្តិយសបើជានៅជាមួយនឹងប្រពន្ធភ្ញៀវកិត្តិយសម្នាក់ទៀតធ្លាប់នៅជាមួយគ្នាពេលនេះមិនក៏អាចធ្វើពុតទៀតទេធ្វើពុតយូរយ៉ាងហ្នឹងទៅហើយគឺចង់តាមដានប្រពន្ធយើងតាមមានសមាជិកអ្វីឬអត់ពិធីក៏មិនខុសទេខ្ញុំពិតជាធ្លាប់នៅជាមួយឈិនឡានតែមែនខ្ញុំយល់ពីគេច្បាស់ណាស់គេជាអ្នកចាំជ្រុងម្នាក់បានកិត្តិយសទាំងអស់នេះគឺមិនអាចទេ5ឆ្នាំហើយមិនដែលមានបានអ្វីទាំងអស់ឬមួយសិទ្ធិពិសេសទាំងអស់នេះគឺជារឿងប្រទេសប្រណិតលិខិតបញ្ជាក់នេះគឺមិនគោរពគឺត្រូវតែជាប់គុកហើយឆិនយណាឆិនចិនឡានប្រណិតលិខិតបញ្ជាក់ប្រកាសជាធ្វើរឿងមិនត្រឹមត្រូវតាមផ្លូវច្បាប់ហើយឆិនចិនឡានប្រណិតលិខិតបញ្ជាក់ប្រកាសជាធ្វើរឿងមិនត្រឹមត្រូវតាមផ្លូវច្បាប់ខ្លះហើយហើយដែរហើយពេលនេះអ្នកជំនាញមិនតិចទេគ្រាន់តែស្ទាត់ជំនាញតែមួយមុខអ្នកទាំងគ្នាមើលលិខិតបញ្ជាក់ទាំងអស់នេះទេអ្វីក៏គ្មានដែរប្រកាសជាប្រណិតហើយប្រណិតលិខិតបញ្ជាក់ថាមិនត្រូវទេត្រូវជាប់គុកយូរខ្លាំងណាស់ សំទោសលោកឈិងមើលតែពេលនេះរឿងនេះធ្ងន់ធ្ងរណាស់ខ្ញុំមានតែជ្រើស5ប៉ូលីស មិនអាចទេប្រពន្ធខ្ញុំមិនអាចប្រណិតលិខិតបញ្ជាក់បានទេក្នុងនេះប្រកាសជាមានច្បាប់ទៀតនេះជាលិខិតបញ្ជាក់បញ្ចប់ការសិក្សាផ្នែកបណ្ឌិតណានសៀងឯងសម្រាប់របស់នេះក៏មិនស្គាល់ លោកស្រីឈិងជាបណ្ឌិតណា មិនតាមយ៉ាងម៉េចអាចឲ្យនេះបញ្ជាក់ថារបស់ទាំងអស់នេះសុទ្ធតែជារបស់ពិតមែនទេក្នុងនេះសុទ្ធតែខ្លាយៗបាទនេះមិនមែនជាបណ្ឌិតមិនមែនមិនសមចំទេពិធីករបណ្ដឹងប៉ូលីសទៅដែលមានលេខជាពាន់ឆ្នាំទៀតហើយបណ្ឌិតលិខិតបញ្ជាក់ទៀតស្រួលមិនស្រួលនេះគឺជាសមុខជនល្មើសផង អឺខ្ញុំយល់ថាយ៉ាងល្អចាំលោកស្រីឈិងមកវិញសួរគាត់ដោយផ្ទាល់ចាំគិតទៀត ប្រហែលជាកំពុងតែរវល់ហើយមកតែចាប់ខ្ញុំខកតែនាង ម៉ោង10យប់នៅសល់2ម៉ោងទៀតកិច្ចសន្យារក្សាអាចកំបាំងខ្ញុំត្រូវបញ្ចប់ហើយតាលោកតាលោកតាទួនពូទី2ពូទី3ឈិនចិនឡានខ្ញុំសម្រាប់ភារកិច្ចហើយធ្វើបានហើយស្មោះត្រង់អក្សរពីរនេះ ទាំងអស់គ្នាផឹកបន្តិចដែរទេដងតានៅឋានលើកុំចាអកតញ្ញូឈឹងចិនឡានជូនទាំងអស់គ្នាប៉ាលោកឈិងប្រពន្ធលោកនឹងមិនលើកទូរស័ព្ទទៀតណា យកបានហើយនឹងបន្តត្រឡប់មកវិញទៀត ជុកគាត់ថ្នាក់អ្វីទេដឹងខ្ញុំត្រូវនាងសិនមិនមែនអីចិត្តឲ្យចាំរត់ទេដឹងប្រែឥឡូវនេះមិនចិត្តងងឹតទៅហើយបើដាក់ចំណេះជ្រូកក៏មិនយកដល់ថ្នាក់នឹងដែរអាចប្រហែលជាមិនមែនចាំផ្ដល់ដំណឹងឲ្យនាងទេអាចកំហុសហើយបានទេបានហើយយើងមើលតែអាចកំពុងតែពន្យាពេលទេពិធីកឆាប់ផ្ដាំប៉ូលីសទៅទោះជាពីមុនខ្ញុំមិនគិតធ្លាប់ដំណឹងគ្នាខ្លះប៉ុន្តែនៅចំពោះមុខបង្កអសន្តិសុខច្បាប់គឺមិនយល់ទេប៉ុន្តែស្អីទាំងអស់នេះសុទ្ធតែជារបស់ថ្លៃថ្លៃដែលមានប្រវត្តិមិនច្បាស់លាស់ហើយនឹងមានប្រឌិតលិខិតជាទៀតនិងមានតែមួយចំណែកចំណែករបស់នាងឋានទៀតផងតើនេះបើជាអ្វីទៅបើយឺតយ៉ាវអាចធ្វើឲ្យតាសៀខូចខាត់មិនខាន អាឡូផ្ដល់ដំណឹងទៅកន្លែងទី2ខ្ញុំត្រៀមប្តឹងប៉ូលីសបានបានទស្សនិកជនទាំងអស់គ្នាពួកយើងទទួលបានការតាក់ទងពីពិធីករនៅនឹងកន្លែងខាងខ្ញុំបានប្តឹងប៉ូលីសហើយតាក់ទងនឹងសមាជិកភាពលោកស្រីឈីងពេលនេះនៅតែជាប្រស្នាបកស្រាយមិនបានព្រោះនាងជាជនសង្ស័យយប់នេះពួកយើងក៏ចូលរួមដល់រកគេឃើញសារដែលស៊ីស៊ីងយកមកមិនក៏ធ្ងន់ក្បាលម្លេះទូរស័ព្ទខលចូលច្រើនដងហើយណាស់ឲ្យចុះទៅវិញចាំនិយាយទៀតប៉ាយ៉ាតាដល់តាមទាំងអស់គ្នាខ្ញុំចេញឡានខ្ញុំសម្រាប់ភារកិច្ចហើយ ฉันจริงล้านตีมาพ่อโรงเรียนเคยให้โอนไหนเต้ ទូរស័ព្ទខ្ញុំអត់ថ្មនេះមានរឿងអី บอกจะลงกำเทมวยลุยเสไปได้กุมทางทิศมีรางวัลอะไรมั้ย ថាម៉េច ใจเอาแปลกได้ ទុកថាស្គាល់កលៈទេសៈចឹង ฉันจริงล้านยังดักเตือนเนียงเป็นนี่แต่สารเพียบเต้กันในตาเป็ด ណានសៀងគូក្បាលមានបញ្ហាមែនទេ เป็นนี่ในเข้มหอยนักกระทำในมนุษย์เจตนาได้น้องจากนี้ต้องมีขั้นไปจากควายควายจากอ่อนนุ่มอันนี้ไม่ทับควายควายไม่ประวัติฉบับหลอดทิพย์กินมออันนี้จากกมา ពូលោកប៉ាន់សក់ខ្ញុំហើយពូលោកប៉ាន់សក់ខ្ញុំហើយ តែហើយដែលចាំជ្រុះពួកយើងបានប៉ុណ្ណឹងបរិរួយតែហើយបរិចិត្តមកដល់ហើយមិនតែចេះអូនតែមុនទេបងប្រាច់ផ្លែអូនបងនាំរឿងឲ្យអូនបងទទួលខុសត្រូវចំពោះអូន មិនបាញ់ខ្ចីទូរស័ព្ទបន្តិចតាចាកាយថ្ងៃនេះត្រៀមអំណោយជូនខ្ញុំម៉េះទីនេះមានអ្នកប្តឹងប៉ូលីសចាប់ខ្ញុំឲ្យពេលលោក10នាទីមកទីនេះលោកស្រីឈីងសុំទោសត្បិតពួកយើងជាស្រីដូចគ្នាតែនាងធ្វើខុសខ្ញុំមិនអាចដោះលែងទេខ្ញុំចេញឡានខ្ញុំមួយជាតិនេះមិនធ្វើខុសទេផ្ទុយទៅវិញមានអ្នកធ្វើខុសមិនតិចសុទ្ធតែត្រូវទទួលការដាក់ទោសលោកស្រីឈីងមានន័យថាម៉េចទៅ ឃើញឡានបើកុំដោយសារនាងខ្ញុំក៏មិនអាចត្រូវក្រុមហ៊ុនរ៉ានធ្វើទីមួយកាត់ឈ្មោះខ្ញុំដែរថ្ងៃនេះនាងចាប់ក្នុងបាយខ្ញុំហើយទុកថានាងសយហើយ តែគ្នាស្គាល់ចរិតមនុស្សទេឲ្យឡើងទំនុំតែមិនឡើង នាងមកផ្ទះលើកទៀតតែពិតមែនទេថ្ងៃនេះខ្ញុំផ្ទះនាងអត់ផ្ទះខ្លួននាងមិនមែនអាចអាចប៉ះពាល់បានទេអាឡាត់យើងមើលអាចទៅផ្លេចយូរហើយអីអាចតែខ្លាចឃើញបាយយើងផង បានហើយមិនចាំបាច់ទេ ប្រយ័ត្ន ឈិនយៀនមិនអីទេ តែឆើអ្នកព្រឹកស្អីទៀតចាប់ឈិនជាញ៉ាទៅវាជាគុណសម្បត្តិធំណាស់ចេះចេះទៅតែប៉ប៉លី ឡើងខ្ញុំដឹងថាបានខ្ញុំត្រូវលះបង់អ្វីទេ ឈិនជាឡានពេលនេះតែធ្វើកិច្ចការដល់ណាទៀតហ៎ ឡើងទៅ ស្អីទាំងไรយើងពឹងលើមុខរកបាយស៊ីនេះឃើញបាយមុខយើងផងឯងឈប់ព្រាម ប្រមុខភាគខាងជើងពិតជាប្រមុខភាគខាងជើងមែន សម្បីតែមុខខាងជើងក៏ភ្ញាក់ផ្អើលដែរស្អីទាំងไรអ្នកអាចស្លាប់មិនខានទេម្នាក់នេះក្រែជាអ្នកសិក្សាលំដាប់ខ្ពស់ឡើងទៅរទួនតែ បុគ្គលសំខាន់សំខាន់មកហើយឈិនជីឡាននាងប្រហែលមិនបានជុំល្មើសទេ ស្អីទាំងไรថ្ងៃសារនេះឯងមកដល់ហើយ មើលទៅជាថ្ងៃសារឯងទេ ប្រមុខដឹកនាំមិនបានទេលោកមក អ្នកសិក្សាឆឹងលោកមនុស្សពិតស្និទ្ធស្នាលជាងក្នុងទូរទស្សន៍ទៀត អូយើងបច្ចុប្បន្នដោយសារឈិនទីឡានមែនអូឈិនទីឡានគេនៅទីនេះហើយពួកខ្ញុំចំណាយកម្លាំងច្រើនខ្លាំងណាស់ទើបគាត់នេះបានអត់ខុសទេឆាប់ចាប់នេះភ្លាមទៅពួកឯងចាប់ទៅឆាប់ចាប់ទៅពួកលោកគ្មានតែការចាប់ខ្លួនមិនអាចចាប់គេតាមពេលចិត្តបានទេណាអីប្រមុខដឹកនាំតើលោកចាប់ខ្ញុំធ្វើអីឈិនទីឡានគឺនៅខាងនោះតើយើងមកចាប់ឯងនឹងហើយប្រមុខដឹកនាំតើលោកមានន័យថាយ៉ាងម៉េចទៅពួកចំនួនក្រោយឡើងងងខ្លៅបើជាហ៊ានលឺលុះលឺអាវុធសំខាន់របស់ជាតិ អ្នកសិក្សាឆឹងប្រមុខដឹកនាំឡងនេះនេះរឿងយ៉ាងម៉េចអាវុធសំខាន់របស់ជាតិជាអ្នកណាឈិនជីឡានណា តើពួកឯងមានតែថារំខានឯណាដែរទេដែរទៅមុខបាក់ភ្នែកមើលឲ្យធំទៅ ឈិនវួយគួរ30ឆ្នាំមុនពលីដើម្បីជាតិឈិនចំគួរ5ឆ្នាំមុនពលីដើម្បីជាតិឈិនជាហុងឈិនខៃសៀនឈិនអញមីងទាំងអស់នេះសុទ្ធតែជាអ្នកពលីដើម្បីជាតិអ្នកក្លាហានពលីដើម្បីជាតិ មិនខុសទេគឺសារឈិនគ្រប់ចំនួនស្មោះត្រង់ដើម្បីជាតិតើពួកឯងទាំងគ្នាបានធ្វើអ្វីខ្លះទៅឈិនជីងឡានជាអាវុធរបស់ជាតិស្ថិតក្នុងកំឡុងរក្សាអាចកំបាំងដើម្បីប្រទេសរួមចំណែកប្រយោជន៍ជាតិ98ខដើម្បីយោធាផ្នែកជំនួយដ៏ធំដើម្បីរាជគឺដោះស្រាយជំនួយរាប់ពាន់ម៉ឺនហើយនេះក៏ទទួលមេដាយកិត្តិយសខ្ពស់បំផុតលំដាប់ជាតិតែម្ដងទៅទាំងអស់គ្នាប្រុងគ្រប់មិនក៏ខ្លាចច្បាស់ហ្នឹងឈិនជីងឡានត្រឹមតែច្រានចាំជ្រុកតែប៉ុណ្ណោះទេមិនជាងងខ្លៅតែចាំជ្រុកគ្រាន់តែជាការសារជឿវ៉ាក់សាំងប្រឆាំងពេជ្រសុខប្រភេទថ្មីមួយថ្ងៃរបស់នេះតែប៉ុណ្ណោះវ៉ាក់សាំងនេះបានសាកល្បងប្រើរួចហើយគឺទទួលស្វាគមន៍យ៉ាងធំធេងណាស់ បាទចឹងអារម្មណ៍នៅក្នុងផ្ទះរបស់នាងគឺបុគ្គលល្បីឈ្មោះទូទាំងពិភពលោកឲ្យឈិនជីងឡានមិនណាទេនេះគឺខ្លាចខ្លាចគឺខ្លាចខ្លាចទេ តាមឡើយខ្ញុំថាចាំរៀបការរួចកិច្ចសន្យារក្សាអាចកំបាំងដល់កំណត់និងប្រាប់លោកស្មានមិនបានលោកខ្លួនឯងអ្នកបញ្ជាលេចចេញបន្ទុយ អញ្ចឹងតើការយកក្រុមហ៊ុនអារ៉ានធ្វើទី ទេ មួយ ឲ្យខ្ញុំថាគ្រូ គ្រូ លោកពូខ្ញុំឲ្យខ្ញុំមករកគ្រូរបស់អគ្គនាយកយកលុយគ្រូប្រាប់ថាបើគាត់មិននៅឲ្យខ្ញុំយកទៅសិន ជីងឡានហេតុអីអូនមិនប្រាប់បងបើអូនឆាប់ប្រាប់បងមិនទេយកបងប្រកាសជាមិនបាយជាមួយអូនទេ ណាន់សៀងមកលោកនេះធំមែនអ្នកដែលសំបីតែសិភៅគាត់ខ្ញុំឧបត្ថម្ភដល់ពេលនេះហើយនៅស្គាល់មិនច្បាស់ឋានៈខ្លួនទេ ជីងឡាន ខ្ញុំធ្លាប់ប្រាប់ហើយគ្រប់យ៉ាងដែលខ្ញុំលះបង់ឲ្យលោកគឺយកមកវិញទាំងអស់ ទីឡានបងได้ខុសហើយបងได้ខុសហើយបងសំបងលើកលែងបងផុសទៅទៅការបងម្ដងទៅដល់ព្រឹកទៅលើកលែងបងបានទេលើកលែងបងផុសទៅណាទីឡានទីឡានទីឡានគ្រប់យ៉ាងនៅទីនេះគឺមិនអាចផ្សាយចេញបានទេ តែខ្ញុំនឹងរៀបការការប៉ិនដាច់ខាតមិនផ្សាយគ្រប់យ៉ាងដែលកាត់ឡើងនៅទីនេះចឹងទេយ៉ាងម៉េចហើយភ័យហើយមែនទេ មែនភ័យចិត្តស្លាប់ទៅហើយលោកតាមិនចំណាយទេដល់ឲ្យខ្ញុំរកខ្ញុំចេញឡានគ្រួសារខ្ញុំទាំងមូលសត្វតែការពារប៉ុន្តែស្រីម្នាក់មិនអាចរឹងមាំបាននេះបានទេគឺរឹងមាំដល់ថ្នាក់ធ្វើឲ្យគេឈឺចិត្ត មើលរូបរាងគ្មានកំណត់លោកចុះចិនយានពួកឯងឆាប់ជុំទៅបាត់ទៅ ប៉ាតែធ្វើយ៉ាងម៉េចទៅឈិញយើងអត់ស្លាប់ហើយទៅចូលរួមកម្មវិធីទៀតនៅហ៊ានលិចមុខទៀតអញ្ចឹងកុំទៅថាយើងខូខើឲ្យសោះជិញយាឲ្យឆាប់ដល់មនុស្សអេចេញតែប្រុសធំមកមកឲ្យឆាប់ឡើងទៅ ហាមន់អ่ะនេះអូយអ่ะអ่ะផាក់ផាក់តា លោកស្រីឈិញនេះអូនមើលថែបងឬក៏ចាំមកសម្រាប់បងទេ មិនខ្លាំងបែបហ្នឹងទេកុំចិត្តតែពាំងមុខខ្ញុំ បងការពារប្រពន្ធបងសំហេតុផលហើយតា លោកហៅរត់មាត់មែន អ្វីក៏មិនអាចនិយាយបានហើយមិនអាចអោបបេះដូងដល់ឲ្យស្លាប់បានត្រាប់តែឆ្នាំបែបនេះអូនដឹងទុកហើយ រងទុកស្អីប៉ាខ្ញុំលោកតាខ្ញុំតាទួនខ្ញុំគឺស្លាប់ដើម្បីជាតិស្លាប់ដោយមានតម្លៃចំណែកខ្ញុំខ្ញុំក៏បាននៅផ្លូវចាស់ពួកគាត់គ្មានអីរងទុកទេ អូនសម្លាញ់កុំយំអី ខ្ញុំអត់យំទេខ្សែចូលភ្នែក បងខ្លាចបងញ៉ាំបបមិនចូលទេចាប់ពេលបងធ្វើការក្នុងគ្រួសាររួចរាល់ចាំកំដរបងចែកដែរលេងដែរទេ លោកឈិងនេះលោកចង់យកមង្គលការខ្លាំងខ្លាយធ្វើជាការពិតដែរ មានកំណត់ចឹងមែនមានកំណត់ចឹងមែន កំណត់លោកគ្រោះថ្នាក់ណាស់អាចរៀនរៀនខ្ញុំរឿង188នាក់លោកដេកទៅ គ្រាន់តែគ្រោះថ្នាក់តែមិនបដិសេធនេះចង់ឱកាសបងហើយហ៎បងធំតាសុខសប្បាយទេ គេលេងពិតមែនណាមិនអាចមិនអាចទេប្រហែលគ្រាន់តែចង់អន់លុយខ្ញុំប៉ុន្តែឈិងយានការពិតល្អគួរសមមុខមាត់ក៏ស្អាតរូបរាងក៏គួរសមពិតជាមិនអន់មែនមិនអញ្ចឹងឆ្លើយតបសិនទេហើយរស់នៅជាមួយគ្នាបើមិនសមចាំតគេចោះចោះសម្រាប់អញ្ចឹងហើយ អ្នកគ្រូ លោកមកហើយ ណានសៀងកាត់ទៅ8ឆ្នាំណានសៀងកាត់ទៅ8ឆ្នាំ 8ឆ្នាំជាពេលវេលាមានតម្លៃក្នុងជីវិតមនុស្ស អ្នកគ្រូនៅមានរឿងមួយទៀតកម្មវិធីផ្សាយចេញទៅហើយហើយថតបានមិនស្រីរបស់ណានសៀងទៀតផងវីដេអូនេះខ្ញុំបានយកឲ្យគេមើលដែរគេយំផងសាច់ តាម ផង សៀងគិតតែចង់ឈោងខ្ពស់មិននឹងទៅដល់ថាកន្លែងខ្ពស់ឈោងបានឬអត់ពេលនេះទទួលយកខ្លួនឯងហើយធ្វើខ្លួនឯងទទួលខ្លួនឯង លើមុនអ្នកគ្រូបានចំណាយលុយទិញវេលាមួយខ្នងត្រូវណានសៀងក៏ហោះយកទៅនេះគឺមានឱកាសយកមកវិញបានហើយគឺគ្រាន់តែត្រូវការបំពេញបាត់បត់ខ្លះតែ មានបញ្ហាទេលើខ្ញុំតែខ្ញុំមិនមែនអ្នកណាក៏យកបានទេ អ្នកគ្រូឈិញយានតើគេសុខសប្បាយទេបាទអ្នកគ្រូចង់ឲ្យលះគឺបាន ខ្ញុំកាលពីមុនមិនដែលគិតថាមង្គលការមួយនេះយូរអង្វែងទេពេលនេះរៀនខ្ញុំបានតែខ្ញុំគិតថាឲ្យឱកាសគេមួយចិនយានខ្ញុំគិតរួចហើយខ្ញុំឲ្យឱកាសលោកតាមញ៉ាខ្ញុំចិនយានតើជាអ្នកណា អ្នកគ្រូសេតតែច្បាស់ហើយឈិញយានគឺជាអ្នកមានកំពូលនៅអនឆឹងអ្នកប្រុសគ្រួសារឈិញឈិញគ្រប់តែជាមុខរបររបស់គេដែរប្រាប់ឆ្នាំមុនដោយសារគ្រួសារមានការប្រែប្រួលពេលនេះដោយសារតែឈិញយាននិងពូទី2របស់គេឈិញសៀវតែពីរនាក់ប៉ុណ្ណោះ ពូទី2ចង់ដណ្ដើមអំណាច ឪពុករបស់ឈិញយានកាលនៅរស់អាចបង្ក្រាបឈិញសៀវបានតែក្រោយពេលដែលស្លាប់បាត់ទៅឈិញសៀវម្នាក់នេះក៏លួចអូសទាញយកដៃគូរបស់សៀវគ្រប់សង្កត់ឈិញគ្រប់គ្រប់កន្លែងហើយបង្ខំឲ្យឈិញយានទៅតំណែងត្បិតតែគ្រួសារឈិញជាគ្រួសារ100ឆ្នាំខ្ញុំគិតថាបើសិនជាពួកយើងលូកដៃទៅឈិញសៀវម្នាក់នេះប្រហែលជារស់មិនបានស្រួលទេខ្ញុំថាចឹងអ្នកគ្រូត្រូវការឲ្យខ្ញុំលូកដៃដែរទេ អត់បាត់ទេ អ្នកគ្រូបើចឹងទៅឈិញយានដល់ពេលណាទៅ បែរថ្ងៃទៀតខួបកំណត់ឈីសៀវប្តីឈីឡាំខ្ញុំខ្ញុំទៅយកមកវិញខ្លួនឯងអាឡូឆុងយ៉ាងអត់ខ្ញុំខ្ចីមនុស្សប្រហែលនេះល្អសៀសៀងបែរថ្ងៃក្រោយមកជួយខ្ញុំរឿងមួយ អសុំទោសផងដែលតែមិនដល់សុំទោសណា អបអអបអប្រមុខគ្រួសារឈីងខួបកំណត់លោកមនុស្សមកមិនតិចទេ មិនមែនហើយមិនតែលោកឈិញទេដែលធ្វើឲ្យពួកខ្ញុំបានភ្លាមអឺមិនមែនបាត់នឹងទេលោកឈិញលើថាឈិញយានត្រឡប់មកវិញហើយមែនទេលោកឈិញលើថាឈិញយានត្រឡប់មកវិញហើយមែនទេរឿងនេះមក7នៃយប់នេះអ្នកទាំងអស់គ្នាប្រកាសជាបាននឹងមិនខាតគ្រួសារឈិញមើលទៅនៅតែឈិញសៀវជាអ្នកសម្រេចដល់ គួរស្ដាយឈិញយានប្រៀបនឹងពូទី2គេមានចិត្តសប្បុរសជាង រឿងរបស់ឈិញយានតែយ៉ាងម៉េចទៅហើយប៉ាប៉ាទុកចិត្តចុះខ្ញុំរកនោះគឺជាគ្រូសំណំកម្រិតកំពូលបំផុតយប់នេះខ្ញុំនឹងឲ្យឈិញយាននៅចំពោះមុខគ្រប់គ្នាសញ្ញាកិច្ចសន្យាផ្ទេភាគហ៊ុនមិនខានទេចាប់ពីថ្ងៃនេះទៅប៉ាគឺជាប្រមុខរបស់គ្រួសារឈិញតែម្នាក់គត់រឿងនេះអាចធ្វើបានល្អណាស់ចាំដល់រឿងនេះចប់ហើយយើងនឹងយកសាខាទាំងប្រមាណកាប់ពីឈិញសៀវគ្រប់បំបាច់ដាក់ឈ្មោះរបស់ឯងហើយចាប់ពីថ្ងៃនេះតទៅគ្រួសារឈិញពួកយើងគឺជាមិចនៅអានឈឹងនេះជាមិនខានបាទអត់ត្រូវហើយឥឡូវឈិញយើងចូលចិត្តលេងល្បិចខ្លាំងណាស់ត្រូវតែប្រយ័ត្នបន្តិចទៅបានណាបាទ ស្វាគមន៍អ្នកទាំងអស់គ្នាដែលចូលរួមកម្មវិធីខួបកំណើតប៉ាខ្ញុំនៅយប់នេះយប់នេះគឺខួបអាយុ60ឆ្នាំរបស់ប៉ាខ្ញុំនៅពេលតែមួយនៅមានរឿងសំខាន់មួយទៀតយើងកិត្តិយសទាំងអស់គ្នាសុទ្ធតែបានដឹងហើយក្រោយពេលបងប្រុសខ្ញុំស្លាប់ទៅចេញសឹកគ្រប់យើងជាក្រុមហ៊ុនដ៏ធំសុទ្ធតែចេញយាក្មេងម្នាក់នេះដោះស្រាយតែក្មេងមានអាយុតិចចរិតមិនសូវនឹងធឹងប្រមាណហើយគេមិនមាត់មិនកគេក៏បានចាក់ចេញពីក្រុមហ៊ុនរយៈពេល3ខែលោកចេញចេញសឹកគ្រប់មានលោកទេពដោះស្រាយបានល្អមែនទេ មែនហើយមែនហើយ យ៉ាគ្រប់គ្នាសុទ្ធតែដឹងហើយតាអាឡិបឈិញយើងគឺខ្ញុំមើលតាំងពីតូចដល់ធំហើយចំពោះរូបគេក៏បានដឹងពីរឿងនេះដែរខ្ញុំចំពោះឈិញសឺគ្រប់ប្រកបពីសមត្ថភាពដូច្នេះថ្ងៃនេះខ្ញុំមានរឿងធំមួយគឺចង់ប្រកាសឲ្យអ្នកទាំងអស់គ្នាបានដឹងអ្នកបន្តវេនឈិញសឺគ្រប់នោះគឺឆាន់ជីងឡានមកដល់ ប្រពន្ធឈិញយានឈិញជីងឡានជូនពរពូទី2ប្រពន្ធឈិញយានឈិញជីងឡានជូនពរពូទី2 នេះជានរណា ពូទី2ខ្ញុំជាក្មួយប្រសាពូកម្មវិធីដៃគូម្ខាងទៀតរបស់ខ្ញុំស្អីនោះក្រែងល្បីណាស់តាពូមិនបានមិនមើលទេដឹងឈិញយានរៀបការហើយ រឿងតាំងពេលណាទៅប៉ាខ្ញុំមិនមើលទូរស័ព្ទ ពូ ទេ ទី2ជួបគ្នាលើកដំបូងមិនបានយកអំណាចមានតម្លៃមកទេ អត់បានយកមកទេមកធ្វើស្អីឆាប់ចេញទៅវិញទៅមែន មិន មែនឆាប់ចេញ បាន ទៅវិញទៅ មិនបានយកអំណាចថ្លៃមកជូនតែមិនមែនស្អីក៏មិនយកមកទេមួយនេះគឺជូនពូទី2 តែរបស់ស្អីហ្នឹងនេះឈួតហើយ នេះជារបស់សំណប់ចិត្តដែលខ្ញុំយកបានដោយពិបាកណាស់ នេះប៉ុណ្ណោះក្មួយប្រសាមែនទេឈិញសៀវយើងមិនខ្វះអាវកញ្ចក់មួយនេះទេ ពូទី2នេះមិនមែនអាធម្មតាទេ ប៉ុន្តែឈួតមែនហើយអាវរហ័យមួយក៏ហ៊ានយកមកដែរចាំមើលថាយើងដុតវាយ៉ាងម៉េច ដុតមិនបានទេសំណប់ចិត្តនេះធ្វើពិសេសណាស់ អត់ជាអាវសុទ្ធនេះអានេះជាអាវសុទ្ធនេះ ព្រះអើយកាយនេះជារបស់ឪពុកឈិញយានប្រមុខគ្រួសារឈិញមុនតា សម្រាប់ចិត្តនេះគឺមានតម្លៃខ្លាំងណាស់ថារាប់រយលានក៏មិនហួសហេតុដែរបាត់ទៅច្រើនឆ្នាំមិននៅក្នុងបាក់ស្រីម្នាក់នេះទៅវិញ គឺឈិញយានឲ្យខ្ញុំពូទី2មិនស្រឡាញ់ទេ បាត់មកទៅនេះនេះគឺខ្លាចខ្លាចទេ ខ្លាំងខ្លាយតែនៅលើនឹងមាន DNA របស់ពូទី2ទៀត និយាយតែប៉ុណ្ណោះ ខ្លាំងខ្លាយឬអត់ពូទី2ពូប្រកបឈិញយានចេញមកនឹងដឹងហើយមិនហើយលោកឈិញឈិញយានមិននៅមិនទាន់មកទេ សម្រាប់ចិត្តនេះគឺជារបស់សម្រាប់ចិត្តរបស់ប្រមុខគ្រួសារချင်းគ្រប់ចំនួនត្រូវភ្លៀងមិនងាយឆេះទេត្រូវទឹកមិនងាយផុយបាទរបស់ខ្លាចខ្លាចមិននេះគួរតែឆេះអស់ទៅត្រូវមែនមែនប៉ាតាធ្វើយ៉ាងម៉េចទៅខ្លាចខ្លាចប្រកាសជាខ្លាចខ្លាចដឹងដែរទេអាយរកគ្រូសណ្ដំម្នាក់នោះគ្មានបញ្ហាអ្វីទេគ្មានទេឆាប់ហៅបោះរបស់ឯងមកភ្លាមបាទឈិញយិនមកដល់ហើយប៉ាបោះធំមកហើយ អាយ៉ាពិតជាឈិញយាន តែ ណា មកគេពិតជាស្មារតីយកក្រុមហ៊ុនប្រកួតពូទី2មកគេចំណាប់គ្រប់គ្រងពិតមែនអាយិនអឺមកមកនេះមកពូទី2ត្រូវការឯងណាអាលឿនតែខាងប៉ារបស់ខ្ញុំភ្លាមទៅប្រាប់ដល់គ្រប់គ្នាអាសម្រាប់ចិត្តគឺខ្លាយខ្លាយបងនាយកគ្រប់យ៉ាងរបស់ក្រុមហ៊ុនប្រកួតឲ្យប៉ាខ្ញុំគ្រប់គ្រងហើយភាគហ៊ុនกับគាត់ដែរមកឆាប់មកនេះមកឆាប់ណាស់ទៅមិនក៏មិនឆាប់ទៅទៀតអាឡាអាយដល់លៀមពេកហើយប្រតិបត្តិដំណើរដល់បន្តវិញថ្ងៃនេះតែតែលិចចេញក្មួយប្រសាម្នាក់មកហើយនាយកឲ្យសុទ្ធនេះមកឲ្យទៀតមកមកមកឆាប់ប្រាប់អ្នកគ្រប់គ្នាទៅអាសំណប់ចិត្តនេះពិតឬក៏ខ្លាយខ្លាយទេអាយឆាប់និយាយប្រាប់ពួកគេទៅគឺពិតអមិនចឹងតែចាំប្រាប់គេខ្លាយខ្លាយយិនអអាសុទ្ធនេះនៅដល់ឡើយទេអមិនមិនឆាប់ប្រាប់ពូទី2អាបើកុំតែក្មួយប្រសាមានអ្នកខ្លាំងពូទី2វិញធ្វើឲ្យខូចរបស់ល្អបាត់ទៅហើយណា ឈិញយានមកនេះ មើលទៅកូនប្រុសរកគ្រូសំដំពិតជាមិនអន់ពិតមែនអីយ៉ាឈិញយិនថ្ងៃនេះអ្នកមកទីនេះសុទ្ធតែជាអ្នកពិភពជំនួញអាចប្រកួតក្រុមហ៊ុនឲ្យយើងគ្រប់គ្រងយកភាគហ៊ុនផ្ទេឲ្យយើងទាំងអស់តើរឿងនេះពិតឬក៏ខ្លាយខ្លាយអាចនិយាយប្រាប់ពួកគេទាំងអស់គ្នាទៅមើលគឺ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 ខ្លាយខ្លាយឈិញយិនអាចកំពុងតែនិយាយពីស្អីខ្ញុំថាខ្លាយខ្លាយពួកសាមយល់ទេឈិញយិនអាចហ៊ានវាយប៉ាយើងផងយើងគួរតែនិយាយថាប៉ាអាចមិនហ៊ានសម្រាប់ប៉ាយើង កាយនេះជាមាត់ទ្វារគ្រួសារឈិញតា អេមិនដឹងជាណាទៅមិនក៏យកកន្ត្រៃទៅកាប់ហ្វ្រាំងឡានចឹង តែជាអ្នកណាទៅ បងគ្នានេះជាវីដេអូដែលប៉ាខ្ញុំគិតថាចរាចរណ៍នៅយប់នោះ ពិតជាប្រមុខគ្រួសារឈិញមែន ពូទី2អ្នកដែលកាប់កន្ត្រៃឲ្យក្នុងដៃមានប្រជុយមួយនៅលើនោះកន្លែងប្រជុយមិនក៏ដូចរបស់ពូអញ្ចឹង ពិតមែនក្នុងដៃមានប្រជ្រុយ គ្រួសារឈិញពិតជាឈិញសៀវជាអ្នកសម្រាប់មែនអាយ៉ាវីដេអូនេះខ្លាយខ្លាយទេខ្លាយខ្លាយទេវីដេអូនេះគឺខ្លាយខ្លាយទេគឺខ្លាយខ្លាយទេ វីដេអូខ្លាយខ្លាយឬអត់ខ្ញុំមានអ្នកជំនាញជួយពិនិត្យ ឡើងឆប់យកមកដល់ប្រមុខដឹកនាំភាគខាងជើងប្រមុខដឹកនាំភាគខាងជើងក៏មកដែរប្រមុខដឹកនាំយកជើងមកខ្ញុំខ្វះការគួរសមពេកហើយជិះជិះអ្នកគ្រូវីដេអូខ្ញុំយកទៅបានប្រកួតឲ្យអ្នកជំនាញធ្វើការពីហើយប្រមុខដឹកនាំលោកហាសីចំណាយនេះថាជាអ្នកគ្រូផងណាមិនក្រុមអ្នកគ្រូផ្ទះមាត់អាយ៉ាកូនប្រុសឈិញយើងយើងជាពូទី2របស់ឯងណាពូទី2ទុកចិត្តចុះលើខ្លួនពូទៅប្រាក់របស់គេកំក្រក់ឲ្យពូចាប់គុកបានហើយអត់ឈិញយើងណាមានរឿងអីយើងគ្នាតាសម្រួលទៅហេតុអីហេតុអីទៅ ឈិញយាគ្រូសណ្ដាំដែលឯងរមនោះអាចជាអ្នកកុហកក្នុងពិភពគុណទេ ពួកឯងឆាប់ដល់ខ្លួនទៅអាកុំកុំអីអ្នកជិះយើងកុំអាជិះយើងជួយពួកជិះយើងគ្រូថានេះមិនគាត់ថាអ្នកគ្រូធ្វើស្អីទេប្រកាសអ្វីធ្វើតាមចិត្តចុះមិនខ្ញុំនៅទីនេះហើយអ្នកគ្រូមិនបារម្ភទេ យ៉ាងម៉េចមិនអត់ទេ លោកខ្លាំងណាស់ស្វាគមន៍អ្នកទាំងអស់គ្នាខ្ញុំនឹងប្រាប់ដល់គ្នាសារថ្មីម្នាក់ដែលនៅក្បែរខ្លួនខ្ញុំនេះគឺជាអ្នកស្រីឈិញ ឈិញយានខ្ញុំនៅមិនទាន់ព្រមធ្វើប្រពន្ធលោកទេណា ចាំបងទៅមិនក្រោយគុំតែយល់ព្រមទេ